គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីបំបត្តិមុនចេញពីផ្ទៃមុខបានក្នុងរយៈពេល7ថ្ងៃប្រសិនបើបងប្អូនមានបញ្ហាមុខមុនរូបមន្តនេះគឺសម្រាប់បងប្អូននេះគឺជាវិធីដែលខ្ញុំបានប្រើសម្រាប់ព្យាបាលមុនរបស់ខ្ញុំដូច្នេះសូមទស្សនាឲ្យបានចប់ទាំងអស់គ្នាដើម្បីទទួលបានរូបមន្តដ៏ល្អមួយនេះរូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីហើយប្រើបានគ្រប់ប្រភេទស្បែកនិងគ្រប់វ័យដើម្បីកម្ចាត់មុនរបស់បងប្អូនត្រូវអនុវត្តជំហាន2យ៉ាងនេះជំហានទី1វិធីធ្វើដុំទឹកកកស្ដៅសម្រាប់បំបត្តិមុនក្បាលខ្មៅគ្រឿងផ្សំដែលយើងនឹងត្រូវការនោះគឺស្លឹកស្ដៅស្រស់និងស្លឹកប្រទាលកន្ទុយក្រពើដំបូងបងប្អូនត្រូវបេះស្លឹកស្ដៅនិងលាងសម្អាតឲ្យបានស្អាតហើយបុកឲ្យម៉ត់ស្លឹកស្ដៅមានលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកដែលជួយក្នុងការព្យាបាលស្បែកដែលមានបញ្ហាក្នុងករណីដូចជាបញ្ហាប្រតិកម្មអាឡែហ្ស៊ីឬឆ្លងមេរោគផ្សេងៗបន្ទាប់មកចាក់ទឹក1 កែវចូលទៅក្នុងស្លឹកស្ដៅហើយកូរឲ្យសព្វរួចហើយយកទឹកដាំដល់បើកភ្លើងតិចៗរយៈពេល5នាទីទុកវាឲ្យត្រជាក់បន្ទាប់ពីត្រជាក់ត្រូវដាក់ចានប្រទាលកន្ទុយក្រពើ2ស្លាបព្រាបាយត្រូវប្រាកដថាបងប្អូនលាងសម្អាតស្លឹកប្រទាលកន្ទុយក្រពើឲ្យបានស្អាតចានប្រទាលកន្ទុយក្រពើនឹងជួយឲ្យស្បែកទន់និងផ្ដល់សំណើមដល់ស្បែកតាមបែបធម្មជាតិកូរវាឲ្យបានសព្វល្អបន្ទាប់មកចាក់ទឹកស្ដៅចូលទៅក្នុងពុម្ពដាក់ទឹកកកហើយយកទៅដាក់ឲ្យកកនៅពេលដែលកករួចរាល់ហើយយកដុំទឹកកកចេញហើយយកមកម៉ាស្សានៅលើផ្ទៃមុខរបស់បងប្អូនជាមួយនឹងលក្ខណៈសម្បត្តិបង្កើតកោសិកាថ្មីជួយឲ្យស្បែកប្រយុទ្ធប្រឆាំងនឹងភ្នាក់ងារបង្ករោគនៅក្រោមផ្ទៃស្បែកដែលជួយឲ្យស្បែករលោងភ្លឺថ្លាកាត់បន្ថយភាពចាស់ការប្រើប្រាស់រូបមន្តនេះជាប្រចាំនឹងជួយបំបត្តិស្នាមមុនជាំនិងមុនក្បាលខ្មៅវានឹងជួយការពារការកាត់មុនសាជាថ្មីបន្ទាប់ពីត្រដោះរួចរាល់ហើយសូមទុកចោលនៅលើផ្ទៃមុខរបស់បងប្អូនរយៈពេល5ទៅ10នាទីរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាប្រើដុំទឹកកកនេះ2ទៅ3ដុំជារៀងរាល់ថ្ងៃដើម្បីបំបត្តិមុនចេញពីផ្ទៃមុខជំហានទី2ម៉ាស់លាបមុខថ្នាំអាស្ពីរីនអ្វីដែលបងប្អូនត្រូវការនោះគឺថ្នាំអាស្ពីរីនយកថ្នាំអាស្ពីរីនចំនួន2គ្រាប់ចេញមកហើយបុកឲ្យម៉ត់អាស្ពីរីនមានភ្នាក់ងារប្រឆាំងនឹងអុកស៊ីតកម្មដ៏ពូកែដែលជួយព្យាបាលការរលាកនៃមុនដែលរួមបញ្ចូលទាំងមុនខ្ទុះនិងមុនដំបូកផងដែរ ដ
បន្ទាប់មកបងប្អូនត្រូវការទឹកក្រូចឆ្មា4ទៅ5ដំណក់និងចុងក្រោយបងប្អូនត្រូវការទឹកឃ្មុំ4ទៅ5ដំណក់ដូចគ្នាក៏បញ្ចូលគ្នាឲ្យបានសព្វល្អម៉ាស់លាបមុខថ្នាំអាស្ពីរីនរបស់យើងគឺបានរួចរាល់ហើយត្រូវប្រកាសថាបងប្អូនលាងសម្អាតមុខឲ្យបានស្អាតសូមចុចលើលីងខាងលើដើម្បីមើលវិធីលាងសម្អាតមុខសម្រាប់គ្រប់ប្រភេទស្បែកប្រសិនបើបងប្អូនលាងមុខមិនបានស្អាតទេវានឹងបង្កឲ្យកើតមុនបន្ថែមទៀតជាពិសេសគឺមុនក្បាលខ្មៅលាបម៉ាស់នេះនៅលើផ្ទៃមុខរបស់បងប្អូននៅពេលយប់មុនពេលចូលគេងម៉ាស់លាបមុខថ្នាំអាស្ពីរីននឹងជួយកាត់បន្ថយការហើមនិងកាត់បន្ថយភាពក្រហមនៃការរលាកនៃមុនបន្ទាប់ពីលាបវារួចរាល់ហើយសូមទុកចោលនៅលើផ្ទៃមុខរយៈពេល20ទៅ25នាទីលាងជម្រះចេញជាមួយទឹកធម្មតាលាបឡេពេលយប់បន្ទាប់ពីលាងសម្អាតមុខរួចតារូបមន្តនេះជារៀងរាល់ថ្ងៃរហូតដល់មុនបាត់ចេញពីផ្ទៃមុខរបស់បងប្អូនប្រើពីជំហាននេះជាប្រចាំបងប្អូននឹងទទួលបានស្បែកសភ្លឺថ្លាស្បែកដែលគ្មានស្នាមនិងមុខដែលក្មេងជាងវ័យសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតBye bye.